រឿងរ៉ាវស្នេហាតែងតែបែងចែកជា3រយៈពេលនៅក្នុងរយៈពេលដែលស្រឡាញ់គ្នាដំបូងគ្រប់ពាក្យសម្ដីនិងទង្វើតែងតែល្អឥតខ្ចោះជានិច្ចគ្រប់យ៉ាងទៅដោយរលូនគ្មានបញ្ហាអ្វីនោះទេអំឡុងពេលនេះគឺជាអំឡុងពេលវេលាមួយដែលគូស្នេហ៍ទាំងពីរមានអារម្មណ៍ថាពិភពលោកទាំងមូលគឺពណ៌ស៊ីចម្ពោះនិងរំភើបញាប់ញ័រជាមួយនឹងការសាងអនាគតរួមគ្នារយៈពេលទី2វាគឺជាពេលវេលាមួយដែលការលំបាកចាប់ផ្ដើមកើតឡើងអ្នកចាប់ផ្ដើមសម្លឹងមើលឃើញចំណុចខ្វះខាតគ្នាទៅវិញទៅមកហើយក៏ឆ្លោះគ្នាបើទោះបីរឿងនោះជារឿងបន្តិចបន្តួចក៏ដោយមកដល់ចំណុចនេះគូខ្លាំងមានអារម្មណ៍ថាលែងចង់បន្តនឹងចែកផ្លូវគ្នារៀងខ្លួនតែបើទោះបីជាអញ្ចឹងក៏ដោយនៅក្នុងរយៈពេលនេះគឺអាចឆ្លងកាត់ទៅបានបើអ្នកទាំងពីរពេញចិត្តនៅរួមគ្នាដើម្បីកែបញ្ហាហើយនៅចំណុចនេះឯងដែលឫសគល់នៃការយល់ចិត្តចាប់ផ្ដើមផុសចេញមករួចហើយក៏មកដល់រយៈពេលទី3វាគឺជារយៈពេលដែលស្រស់ស្អាតបំផុតនេះគឺជាចំណុចដែលសេចក្តីស្នេហាពិតប្រាកដបង្ហាញចេញមកអ្នកបានស្វែងយល់ពីវិធីដោះស្រាយបញ្ហាដោយមិនចាំបាច់ដំឡើងសម្លេងខ្លាំងឬមួយឆ្លោះគ្នាដឹងពីវិធីប្រតិបត្តិខ្លួនដាក់គ្នាទៅវិញទៅមកដោយការគោរពនិងការយល់ចិត្តអ្នកដឹងពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់គ្នារៀងខ្លួនទំនាក់ទំនងរបស់អ្នកនឹងស៊ីជម្រៅខ្លាំងទៅបើសិនជាអ្នករីកចម្រើនទៅជាមួយគ្នាហើយនេះគឺជារយៈពេលដែលអ្នកបានស្គាល់និងកោតសរសើរជាមួយនឹងក្តីស្រឡាញ់ដែលគ្មានលក្ខខណ្ឌយ៉ាងពិតប្រាកដ